ណាគេខ្លះដែលចូលចិត្តហើយកតិចងាកនៅលើភីសាពេលដែលញ៉ាំមកនិយាយទៅតំណងមែនតើហ្មងហើយបើញ៉ាំភីសាជាមួយនឹងកូកាទៀតនិយាយទៅរសជាតិកាន់តែបេះជាងនឹងទៀតមានទាំង promotion discount 50%ទៀតពី Pizza Company នៅក្នុង app GrabFood promotion discount 50%នេះគឺមាន3ថ្ងៃថ្ងៃទី8ទី9ទី10អញ្ចឹងទៅ promotion discount ហ្នឹងគឺនៅសល់2ថ្ងៃទៀតថ្ងៃហ្នឹងមួយថ្ងៃស្អែកសម្រាប់ promotion discount 50%ហ្នឹងគឺមានច្រើនមុខមែនតើហ្មងដូចបានបង្ហាញនេះអញ្ចឹងសូម្បីតែ pizza ដែលមាន hot dog ជុំវិញហ្នឹងក៏ discount 50%ដែរតម្លៃពេញគឺឡើង85,000ជាង discount 50%ហើយនៅសល់តែ42,000ជាងទេ discount 50%ហ្នឹងគឺចំណេញមែនតើហ្មងអ្នកដែលគាត់អាសាញ៉ាំប្រហែលជាដឹងថាតម្លៃពេញគឺឡើង20រៀលជាង discount 50%នៅក្នុង GrabFood ហ្នឹងហើយនៅសល់តែ10រៀលជាងទេលុយខ្មែរ40,000ជាងអីទៅខ្ញុំបង្ហាញនេះហ្នឹងគឺតាម pizza ទេ pizza ខ្លះ discount ហើយនៅសល់តែ49,000បើ pizza ខ្លះវិញគឺ discount នៅសល់42,000ដូចមកកំងនេះអញ្ចឹងបន្ទាប់ពីកំងយកមកដល់ហើយបើសេវានឹងជូននេះគឺធូរមែនតើហ្មងមានឡើងពី option ឲ្យយើងរើហើយបើចង់ចំណេញថ្លៃដឹកទៀតគ្រាន់តែភ្ជាប់កម្រង Grab Unlimited មួយនេះទៅគឺប្រើបាន free ហ្មងបានមួយខែដំបូង free អញ្ចឹងបន្ទាប់ពីភ្ជាប់កម្រងនឹងហើយទូទីតាំងដែលយើងកំងនឹងឆ្ងាយប៉ុណ្ណាក៏ដោយក៏សេវានឹងជូនគឺ free ដែរតតែទីតាំងឆ្ងាយខ្លាំងហ្មងបើសេវានឹងជូននឹងគឺឆាយតិចតួចទេមួយទៀតខ្ញុំភ្លេចប្រាប់ឃើញក្នុងវីដេអូនេះមានកូកានឹងគឺដោយសារតែខ្ញុំទិញក្រៅផ្សេងទេក្នុងភីសានឹងគឺអត់មានកូកាទេ។